ជាជាតិចាស់បានហើយទៅជាជាតិអញ្ចឹងបានហើយតែបណ្ដាថាបានហើយខ្ញុំថាបានហើយតែចុះនេះកន្លែងធ្វើការទៅកន្លែងបណ្ដាវាទៅធ្វើការឥឡូវហ្នឹងហើយខ្ញុំប្រាប់វាឲ្យថាឲ្យនិយាយទេឲ្យគាត់ខំច្បាស់សិនយល់ទៅនេះលើក្រោយវាឲ្យចូលភាពមកខ្ញុំមិនថាទេខ្ញុំអត់មានសិទ្ធិនិយាយទេខ្ញុំប្រធានគណៈកម្មការព័ត៌មានខ្ញុំមានសិទ្ធិនិយាយខ្ញុំមិនដំណើរទេតែមានសិទ្ធិនិយាយដែរខ្ញុំមានសិទ្ធិនិយាយមិនមែននៅក្នុងរដ្ឋភិបាលទេអត់មានក្នុងរដ្ឋភិបាលទៅនិយាយកន្លែងនិយាយទៅកន្លែងនេះកន្លែងធ្វើការអត់បានទេអត់បានទេតែមានសិទ្ធិនិយាយទេបានបានអត់មានសិទ្ធិនិយាយទេបានទេខ្ញុំអត់មានសិទ្ធិនិយាយខ្ញុំមានសិទ្ធិនិយាយខ្ញុំដំណើរទេខ្ញុំប្រធានគណៈកម្មការខុសពីឯដំឯដំខ្ញុំមិនបានទទួលបន្ទុកគណៈកម្មការដែរខ្លួនសមាជិកក៏ដោយក៏ប៉ុន្តែមិនមែនដូចខ្ញុំទេខ្ញុំប្រធានគណៈកម្មការដែលទទួលសិទ្ធិពីសម្ដេចប្រធានមកពាក់ព័ន្ធនឹងព័ត៌មានខ្ញុំក៏ទទួលសិទ្ធិពីប្រធានបរតដែលបោះឆ្នោតមួយឯកចឹងទៅមណ្ឌលរបស់ឯដំទៅខ្លួននឹងចប់តែបានតែសងទៅតែតែតែមិនដល់តែមិនក្នុងទំនោររដ្ឋាភិបាលទេក្នុងរដ្ឋាភិបាលធ្វើបានហ្មងខ្ញុំធ្វើមិនយល់ដែរសុំច្បាប់ពីសិនយើងមានស្រាចរណែនាំហើយតែបុត្រមិនខាប ណ្ណាមកច្បាស់លាស់ខ្ញុំមានអរិយាស៊ីស្រីអាស៊ីស្រីហ្នឹងចាំមកខ្ញុំទៅទៅអញ្ចឹងមកតាគ្នាលោកឯងទៅប៉ណ្ណាទៅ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 អាស៊ីស្រីទៅទៅទៅខ្ញុំឲ្យខ្ញុំឲ្យសន្តិសុខមកជួយចេញទៅយល់ទេព្រោះច្បាស់នៅក្នុងរៀបគេមានច្បាស់ប្រគេហើយសន្តិសុខរបស់ខ្ញុំទៅមើលអញ្ជើញគាត់ចេញទៅទៅជួយគាត់ចេញទៅទៅខ្ញុំតែថាគាត់មិនបានគាត់និយាយទៅជួយចេញទៅទៅតែគាត់យ៉ាងខ្ញុំយល់ទេបាត់តែមានចង់ធ្វើអញ្ចឹងប្រាក់ខ្ញុំខ្ញុំសុំបាទខ្ញុំសុំបាទបើអត់ទេក៏ខ្ញុំសុំអត់ខ្ញុំសុំដល់ឡានេះអាចនិយាយបានព្រោះគេប្រាប់មួយហើយឯនំឯនំដំណាំរបស់ឯនំប្រព័ន្ធតែស្រាចរណែនាំបរិភពផ្សេងស្រាចរនឹងថាមកក្នុងបណ្ឌិតអត់មានបង្កទីវិញមានឯនំមានឯនំមកពីឯនំមកចេះប្រធានរដ្ឋឯនំអត់ចេះប្រធានរដ្ឋាភិបាលទទួលខុសត្រូវរដ្ឋបាលរបស់រដ្ឋាភិបាលអានេះទៅផ្សេងហ្មងអានេះក្នុងគាត់ជាតែក្នុងរបស់បាទរបស់ខ្ញុំមែនទេមែនគាត់ក្នុងតែទេធម្មតាតែណាខោទេជាតែក្នុងតែខ្ញុំឯងខ្ញុំអត់ទេលើកចេញទៅក្រៅឥឡូវខ្ញុំថាយកទៅចោលតែមិនទេចោលទេ